ចង់ដឹងឮទៀងថាគ្មានលៀតក្តីស្នេហាលៀតក្តីស្នេហាដួងចិត្តដួងចិត្តនៅកង់ក្តៅថាពីលពើនៅនេតនឹកអរាច្បាស់ជាមិនពិតដូចទៀងវាចាដែលថាលាហើយដែលថាលាហើយក្នុងពេលនេះបើសិនព្រាត់ពើនោះរៀមរួននៅមិនបានឡើយដូចជាសំពើត្រូវភ្ជុំកណ្ដាលចលសាយមានថ្ងៃនឹងយល់ក៏ត្រាយដឹងហើយឬទៅមាបងដូច្នេះខ្លួនកុំឆាយថាលីបើពុំមានបានយល់នៅបំណងគួរតែអូននាងនៅរស់ចិត្តបងកុំថាលីហើយកុំថាលីហើយជាសំពើត្រូវភ្ជុំកណ្ដាលចលសាយមានថ្ងៃនឹងយល់ក៏ត្រាយដឹងហើយឬពើមាបងដូច្នេះអូនកុំឆើយថាលីបើពុំមានបានយល់នៅបំណងគួរតែ